ឧបករណ៍នេសាទខុសច្បាប់ជាច្រើនត្រូវបានមន្ត្រីជំនាញជលផលខេត្តកំពង់ចាមចុះបង្ក្រាបដើម្បីចូលរួមទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទខុសច្បាប់នៅតាមព្រៃបឹងនិងទន្លេក្នុងភូមិសាស្ត្រខេត្តកំពង់ចាមមន្ត្រីជំនាញនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅតែបន្តចុះបង្ក្រាបឧបករណ៍នេសាទខុសច្បាប់ដោយភ្លៀងរលឹម ជាក់ស្ដែងនៅថ្ងៃទី23ខែសីហាឆ្នាំ2023ខណ្ឌរដ្ឋបាលជលផលកំពង់ចាមសហការជាមួយអធិការដ្ឋានរដ្ឋបាលជលផលមេគង្គអធិការដ្ឋានរដ្ឋបាលជលផលចតុមុខនិងអាជ្ញាធរស្រុកកងមាសដោយមានការសម្របសម្រួលពីលោកវងប៊ុនវិសុទ្ធព្រះរាជអាជ្ញានៃអយ្យការអមសាលាដំបងខេត្តកំពង់ចាម បានចុះប្រតិបត្តិការត្រួតពិនិត្យនិងបង្ក្រាបបទល្មើសជលផលបានចំនួន4ទីតាំងក្នុងភូមិសាស្ត្រស្រុកកងមាសដោយកសាងសំណុំរឿងតាមនីតិវិធីច្បាប់ស្ដីពីជលផលនិងរុះរើកាប់បំផ្លាញចោលវត្ថុតាងនៃបទល្មើសជលផលនៅនឹងកន្លែងលោកលីស្រីនាយខណ្ឌស្ដីទីជលផលកំពង់ចាមបានឲ្យដឹងថាជាលទ្ធផលប្រតិបត្តិការចុះបង្ក្រាបបទល្មើសជលផលនេះក្រុមការងារបានរុះរើកាប់បំផ្លាញចោលវត្ថុ តាំងនៅចំណុចផ្ទៃបឹងក្នុងឃុំរីប៉ៃស្រុកកងមាសជារួមមានឧបករណ៍លូស្បៃមុងចំនួន70៩ម៉ាត់របាំងស្បៃមុងប្រវែង4,417គីឡូក្រាមទន្ទឹមនឹងនេះដែរលោកលីស្រីនាយខណ្ឌស្ដីទីជលផលកំពង់ចាមដែលដឹកនាំផ្ទាល់បានបន្តចុះ អប់រំផ្សព្វផ្សាយដល់ប្រជានេសាទឲ្យឈប់នេសាទនៅតំបន់កំប្រាប្រាក់ឧបករណ៍ល្មើសច្បាប់និងស្នើសុំឲ្យអាជ្ញាធរមូលដ្ឋានចូលរួមសហការរាយការណ៍និងបង្ក្រាបអ្វីដែលមន្ត្រីជំនាញស្នើសុំទៀតនោះគឺសូមឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមសហការទប់ស្កាត់ការនេសាទខុសច្បាប់ដើម្បីរក្សាពូជត្រីឲ្យបានច្រើនប្រូវីដា ទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ